ប្បាយៗជាមួយនឹងការរីមិចរបស់ DJ PR ប្រចាំស្រុកថ្មគូលខេត្តបាត់ដំបងសូមស្វាគមន៍ជាមួយនឹងការរីមិចរបស់ DJ PR ប្រចាំស្រុកថ្មគូលខេត្តបាត់ដំបងសូមស្វាគមន៍DJ PR